ផ្ដើមចិត្តមករកបងនេះធ្វើអ្វីប្រយោគចិត្តដ៏ខ្លីគឺអូនស្រីក៏ដឹងដែរថាបងមិនហ៊ានប្រាពៀនលួងលោមជូតទឹកភ្នែកដោយគូសង្សារទីប្រឹក្សាទឹកភ្នែកអូនរហូតត្រឹមអូនក៏ហំរីមកជាធំមដាបងត្រឹមជាទីប្រឹក្សាមានសិទ្ធនឹងអង្គអន់ចិត្តលើកទឹកចិត្តអូនទាំងសុញគំនិតលើកទឹកចិត្តអូនហើយនឹងរូកេទីប្រឹក្សានេះអ៊ូលណែនទឹកភ្នែងបងហូអូនមកទីនេះយំតែបងជាអ្នកស្រង់ទឹកភ្នែងអូនពិបាកមួយផ្លេតតែចិត្តបងសែនក្រំក្រីអូននៅកណ្ដាលរុកគេសំបានតែសុំមួយវេលាសុំពេលមួយគ្រាទឹកដៃអូនជួបគេវិញចុងអូនក៏ប្រាប់បងដែរថាអូនចិត្តទន់អូនមានវិញ្ញាណបាត់ធ្ងន់នៅពេលគេលួងលោមអូប្រាប់ថាគេមានស្រីច្រើនយ៉ាងស្ដែងអូនដឹងទួនផ្ទួនបងស្មានតែអូនមករកបងអាចកាន់ចិត្តបានបងជាអ្នកស្រង់ទឹកភ្នែកអូនពិបាកមួយផ្លេតតែចិត្តបងសែនក្រំក្រីអូននៅកណ្ដាលរុកគេសំបានតែសុំមួយវេលាសុំពេលមួយគ្រាទឹកដៃអូនជួបគេវិញចង់អូនក៏ប្រាប់បងដែរថាអូនចិត្តទន់អូនមានវិញ្ញាណបាត់ធ្ងន់នៅពេលគេលួងលោមអូនអូនប្រាប់ថាគេមានស្រីច្រើនចឹងស្ដែងអូនដឹងផ្ទួនផ្ទួនបងស្មានតែអូនមករកបងអាចកាន់ចិត្តបាន